there. Subscribe to my channel. And also បាទអនុញ្ញាតគបិជួប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិជនយុទ្ធហើយបាទចម្លែកនៅអត្តបទដ៏ស្រង់មកខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1អសូណាក្មេងបីអ្នកបងប្អូនលោកគ្នាទៅច្រូតស្មៅរួចនាំគ្នាចុះលេងទឹកទំនប់ជួបគ្រោះអកុសលលងស្លាប់ទាំងបីអ្នកយ៉ាងអនុធម្មបាទប្រិមិត្តឃើញថាករណីហេតុការ ដល់គូឲ្យអំណោយធម្មអន្តរសោមមែនតើបងប្អូនបីអ្នកបាននៅក្មេងៗនោះទេបាននាំគ្នាទៅច្រូតស្មៅបាទច្រូតស្មៅឲ្យគោណាហើយក៏លេងទឹកបាទបណ្ដាលឲ្យលិចលង់បាទស្លាប់អញ្ចឹងបានថាករណីលងទឹកនេះកើតឡើងជាហូហែមកហើយបាទដោយសារតែក្មេងៗបាទឃើញទឹកចង់សប្បាយណាលេងៗតិចខ្លួនបាទចំកន្លែងទឹកជ្រៅបណ្ដាលឲ្យលិចលង់ បាទចឹងប្រិមត្តយើងមកតាមដានលំអិតដោយតទៅតែកំពង់ស្ពឺក្មេងប្រុសចំនួន3នាក់បានជិះដប់គ្នាទៅច្រូតស្មៅនៅចំណុចទំនប់ទឹកមួយកន្លែងនៅក្រៅភូមិប៉ុន្តែបែរជានាំគ្នាចោះទៅលេងទឹកទំនប់នោះបណ្ដាលឲ្យលងទឹកស្លាប់ទាំង3នាក់ករណីលងទឹកនេះបានកើតឡើងកាលពីវេលាម៉ោង7:40នាទីនៅយប់ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021 នៅចំណុចទំនប់ទឹកស្ថិតនៅក្នុងភូមិតាទៅឃុំទួលសាលាស្រុកបរសាទខេត្តកំពង់ស្ពឺនគរបាលបានបញ្ជាក់ឲ្យដឹងថាក្មេងៗរងគ្រោះទាំង3នាក់ទី1ឈ្មោះលីផានុភេទប្រុសអាយុ14ឆ្នាំទី2ឈ្មោះលីសុកហេងភេទប្រុសអាយុ10ឆ្នាំអ្នកទាំងពីរនាក់ជាបងប្អូនបង្កើតរស់នៅភូមិឃុំកើតហេតុជាមួយគ្នានិងអ្នកទី3ឈ្មោះឈៀងវ៉ាយុភេទប្រុសអាយុ11ឆ្នាំជាបងប្អូនជីដូនមួយ រស់នៅភូមិកើតហេតុខាងលើនគរបាលស្រុកបរសាទបានបញ្ជាក់ទៀតថានិមន្តពេលកើតហេតុក្មេងប្រុសរងគ្រោះទាំងបីនាក់បាននាំគ្នាជិះកង់មួយគ្រឿងដូចគ្នាទៅជ្រោតស្មៅនៅឯវាលស្រែក្រោមទំនប់កើតហេតុខាងលើលោកដល់ម៉ោង5:30រសៀលឈ្មោះឆិតសុភ័ក្រភេទប្រុសអាយុ42ឆ្នាំជាឪពុកក្មេងរងគ្រោះបានចេញពីធ្វើការរោងចក្រមកដល់ផ្ទះពុំឃើញកូនៗ ក៏សង្ស័យនាំគ្នាដារុកលើទៅដល់ចំណុចទំនប់ក៏បានឃើញកង់និងស្បែកជើងលើខ្នងទំនប់ក៏បានចោះរាវរកក្នុងទឹកក៏ផ្ទះឃើញសាកសពក្មេងប្រុសឈ្មោះលីផានុជាកូនបង្កើតរួចក៏បន្តរុករាវសពក្មេងប្រុសជនរងគ្រោះឈ្មោះលីសុកហេងកូនប្រុសនិងសពក្មេងឈ្មោះឈៀងវ៉ាយុជាក្មួយ ប៉ុន្តែអកុសលក្មេងទាំងបីនាក់បានស្លាប់បាត់ទៅហើយនគរបាលបានបន្ថែមទៀតថាក្រោយទទួលបានព័ត៌មានខាងលើកំពុងជំនាញបានចោះទៅដល់កន្លែងធ្វើការវិភាគនៅកន្លែងក្រោយធ្វើការពិនិត្យសពក្មេងរួចក៏បានប្រគល់សពទៅឲ្យក្រុមគ្រួសារយកធ្វើបុណ្យតាមចាត់ចែងធ្វើបុណ្យតាមប្រពៃណីប្រិមត្តឃើញថាគួរឲ្យការសោកស្ដាយមែនទែនដែលមួយក្មួយបានដឹកនៅក្មេងៗបាននាំគ្នាទៅច្រូតស្មៅសោះ បាទជានាំគ្នាទៅលេងទឹកដូច្នេះមេត្តាអាណាព្យាបាលបាទយកចិត្តទុកដាក់ចំពោះកូនកូនបាទណែនាំកុំឲ្យទៅលេងទឹកអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតអ្នកគ្រូណាលីថាយកប្រាំបួនអ្នកលៀបប៉ប្រឌិតរឿងបំផ្លាញគេត្រៀមខាតបង់ទ្រព្យសម្បត្តិដោយសារតែមាត់ឲ្យហើយទៅក្នុងសម័យបច្ចុប្បន្នឆ្នាំ2021នេះ គ្រូចិនសាយល្បីៗជាច្រើនរំលែងតែហៅសម័យយុគ9ដែលចូលមកដល់បរិបទយុគ9នេះគ្រូចិនសាយក៏ធ្លាប់ចង្អុលប្រាប់ពីអត្តន័យថាជាយុគដែលពិតជាក់ស្ដែងធ្វើល្អបានល្អចំណែកឯអ្នកចូលចិត្តប្រឌិតរឿងលៀបប៉បំផ្លាញកិត្តិយសអ្នកដទៃនិងមើលឃើញកម្មផលតាមតនឆាប់ៗ ជាក់ស្ដែងថ្មីៗនេះអ្នកគ្រូចិនសាយដ៏ល្បីជំនាញផ្នែកមើលហុងស៊ុយនិងអ្នកព្យាករណ៍ព្រឹត្តិការណ៍ធំៗអ្នកគ្រូឡុងណាលីបានចែករំលែកដល់មហាជនតាមរយៈគណនី Facebook អ្នកគ្រូផ្ទាល់បានបង្ហោះពីកម្មផលរបស់អ្នកដែលចូលចិត្តលៀបប៉អ្នកដទៃនិងជួបរឿងខាតបង់ទ្រព្យសម្បត្តិដោយសារមាត់មិនខានអ្នកគ្រូឡុងណាលីបានលើកឡើងក្នុងន័យសារដាស់តឿនយ៉ាងខ្លីនៅក្នុងសម័យយុគ9នេះថា យក9នេះអ្នកលៀបប៉ប្រដិតរឿងបំផ្លាញកិត្តិយសអ្នកដទៃនឹងចូលតារាងម្ដងម្នាក់ហើយអាចខាតបង់ទ្រព្យសម្បត្តិដោយសារមោះមាត់ដោយនឹកស្មានមិនដល់បាទប្រិមិត្តឃើញថាមានការចាប់អារម្មណ៍
ទៅនឹងអ្នកគ្រូហុងស៊ុយណាលីថ្មីៗនេះបានចែករំលែកសារយ៉ាងមានអត្ថន័យប្រាប់ថាសម័យនេះបាទយកនៅអត្តបទទាំងពីរនេះញាតិគបជួប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរញុយទៅហើយបាទសំឡេងនៅអត្តបទដកស្រង់មកខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1អសនៈក្មេងប្រពន្ធអ្នកជិះម៉ូតូឆ្លងផ្លូវត្រូវបានរថយន្តបុកពេញទំហឹងបណ្ដាលឲ្យស្លាប់ភ្លាមៗ បាទប្រិមត្តឃើញថាករណីគ្រោះថ្នាក់ចរាចរណ៍តិចហើយក៏ឡើងដោយសារតែរថយន្តមួយគ្រឿងក៏បើកយ៉ាងបាច់យ៉ាងម៉ានោះទេហើយបងប្រុសម្នាក់បើកបាទជិះម៉ូតូឆ្លងផ្លូវមិនប្រយ័ត្នបាទបណ្ដាលឲ្យបុកពេញទំហឹងរងគ្រោះដល់អាយុជីវិតបាត់ទៅហើយអញ្ចឹងប្រិមត្តយកមកតាមដានរំលឹកដោយតទៅក្នុងពេញក្មេងប្រុសជំទង់ម្នាក់ខណៈចេញពីរៀនក៏បានជិះម៉ូតូមួយគ្រឿងទៅផ្ទះ លោកមកដល់ចំណុចផ្លូវត្រូវចូលទៅផ្ទះក៏បានបត់ឆ្វេងផ្លូវក៏ស្រាប់តែរថយន្តម៉ាក់តូយូតាស៊ីណាមួយគ្រឿងបើកបោដោយបរិសុទ្ធជនជាតិចិនម្នាក់ក្នុងល្បឿនលឿនទៅដល់បុកពេញទំហឹងបណ្ដាលឲ្យប៉ាងខ្ទាតជាច្រើនម៉ែត្រស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុអូតតែនេះបានកើតឡើងកាលពីវេលាម៉ោង ហើយផ្លូវក្រវ៉ាត់ក្រុងទី3ត្រង់ចំណុចមុខវត្តកោកខ្សាច់ស្ថិតនៅក្នុងភូមិកោកខ្សាច់សង្កាត់ផ្លើងឆារតេខណ្ឌកំបូលរាជធានីភ្នំពេញក្មេងប្រុសរងគ្រោះបាត់បង់ជីវិតមានឈ្មោះសាំងបញ្ញាអាយុ16ឆ្នាំជាសិស្សរៀននៅវិទ្យាល័យពងទឹកមានទីលំនៅនៅក្នុងភូមិផ្លើងឆារតេសង្កាត់ឆារតេខណ្ឌកំបូលជិះម៉ូតូមួយគ្រឿងម៉ាកហុងដាពណ៌សលេខខៀវពាក់ស្លាកលេខភ្នំពេញមួយ 5 ដុល្លារចំណុចត្រង់កាត់ហេតុក៏បាត់ឆ្វេងឆ្លងផ្លូវចូលទៅផ្ទះស្របពេលនោះក៏ស្រាប់តែរថយន្តខាងលើបើកបោកក្នុងល្បឿនលឿនក្នុងទិសដៅពីជើងទៅត្បូងទៅដល់បុកពេជ្រទំហឹងបណ្ដាលឲ្យខ្ទាតជាច្រើនម៉ែត្រស្លាប់ភ្លាមៗតែម្ដងប្រភពរដាលបានឲ្យដឹងថាគណៈនោះម៉ូតូរងការខូចខាតចំណែកឯរថយន្តបានឈប់នៅស្ងៀមហើយអ្នកបើកបោះជនជាតិចិនខាងលើត្រូវបាននគរបាលចាប់ឃាត់ខ្លួននាំទៅកាន់ប៉ោះភ្លើងឆារតេ ក្រោយកើតហេតុនគរបាលការឡាយចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចុះធ្វើការវាស់វែងនិងនាំយករថយន្តនិងម៉ូតូទៅរក្សាទុកដើម្បីដោះស្រាយគ្នានៅពេលក្រោយបាទប្រិមត្តឃើញថាករណីគ្រោះថ្នាក់ចរាចរណ៍ដ៏គួរឲ្យរន្ធត់ដោយសារតែរថយន្តស៊ីណាមួយគ្រឿងបាទទំនងបើកលឿនណាស់មកបុកអូនប្រុសដែលឆ្លងផ្លូវចូលផ្ទះទៅហើយគួរឲ្យសោកស្ដាយមែនទែន អគុណប្រិមត្តសូមបញ្ជាក់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតតែមួយព្រឹកភ្នែកនោះទេអគីភ័យបានឆាប់ឆេះផ្ទះមួយខ្នងអស់ទាំងស្រុងនៅក្រុងបាវិតផ្ទះឈើប្រក់សង្កសីមួយខ្នងគណៈដៃកំពុងតែជួបការលំបាកក្រខ្សត់ផងនោះត្រូវបានភ្លើងឆាប់ឆេះខ្ទេចខ្មែរសល់មួយព្រឹកភ្នែកសំបីតែអីវ៉ាន់ជញ្ជូនចេញមិនទាន់ផង ដោយសារតែផ្ទុះសេសសាយភ្លើងការខាងលើនេះបានកាត់ឡើងកាលពីវេលាម៉ោង9:05នាទីព្រឹកនៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2009ថិតនៅក្នុងភូមិជ្រៃធំសង្កាត់អង្គញក្រុងបាវិតខេត្តស្វាយរៀងពលរដ្ឋអ្នកភូមិបានសម្ដែងក្តីអាណិតអាសូរទៅដល់ម្ចាស់ផ្ទះរួមគ្រោះឈ្មោះសៅសារ៉ាន់រស់នៅផ្ទះកើតហេតុសង់ពីឈើបិទបាំងដោយប្រក់សង្កសីទំហំ5ម៉ែត្រគុណនឹង6ម៉ែត្រក្នុងស្ថានភាពក្រខ្សត់ ប្រភពបន្តទៀតថាគណៈដែលមកចាប់ផ្ទះកំពុងតែនៅផ្ទះតែឯងក៏ស្រាប់តែផ្ទុះសេសសាយភ្លើងឆាបឆេះក៏បានព្យាយាមជញ្ជូនអីវ៉ាន់បានមួយចំនួនស្រែកហៅអ្នកស្រុកឲ្យជួយទំរាំពលរដ្ឋសមត្ថកិច្ចទៅដល់ភ្លើងបានលេបត្របាក់ផ្ទះអស់បាត់ទៅហើយដោយសារតែឆេះលឿនបានត្រឹមតែសោកស្ដាយទាំងក្តីអាណិតបាទ
ប្រិមត្តឃើញថាករណីឆ្លងចរន្តអគ្គិសនីបាទដល់ឲ្យឆាប់ឆេះផ្ទះមួយខ្នងបាទតិចតែម្ដងបាទពងតែក្រលំបាកទៅហើយបាទជាជួបរឿងហេតុការណ៍បែបនេះទីបាទអញ្ចឹងបានថាគួរឲ្យអំណោយអធម្មសូមប្រុងប្រយ័ត្នខ្ពស់អគុណប្រិមត្តសូមបញ្ចប់នៅអត្ថបទទាំងពីរនេះប្រិមត្តអ្នកស្ដាប់ជាទីមេត្រី